ញ្ញត្តិគ្រប់ជំរាបសួរបងប្អូននៅក្នុងបណ្ដាញសង្គមទីត្រកៀងថ្ងៃបាននេះគឺជាទូកនៅកំពូលអតិរិទ្ធថ្ងៃភពអនុមានសែនជ័យបាទគឺថាជួសជុលបានតែជា 70% បាទគឺបានឡើងគ្រប់ការហើយនឹងកង់យូរហើយបាទទូកនេះគឺស្ថិតនៅក្នុងវត្តសំរោងរដ្ឋបងហើយវត្តអង្គស្រីសុស្ដីសង្កាត់សំរោងខណ្ឌនៅមរិទ្ធិភំពេញគប់កែវឯណាកុំយូរហើយបាទ